សុស្ដីលោកលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នករបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះមកមួយរសៀលកម្មវិធីព័ត៌មានដែលពុនសុភ័ណ្ឌជំនួបលោកសុខេងនិងលោកកឹមសុខាលើកពេលក្រោយការប្រមានពីនាយករដ្ឋមន្ត្រីមន្ត្រីកងរាជអាវុធហត្ថ 6នាក់ត្រូវបណ្ដឹងចេញពីក្របខ័ណ្ឌក្រោយរកឃើញសារធាតុញៀននៅក្នុងទឹកនោមអត់ហ្វាមលើកឡើងថាមនុស្ស 8នាក់ដែលមានជាងគេបំផុតមានទ្រព្យសរុបលើសមនុស្ស
ក្នុងលិខិតដែលមានហត្ថលេខានាយកគណៈតុលាការលោកសខេងបានបញ្ជាក់ជាថ្មីថាជំនួសពិភាក្សារវាងថ្នាក់ដឹកនាំតំណាងរាស្ត្រនៃគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិត្រូវលើកពេលទៅពេលក្រោយវិញការលុបចោលជំនួសដែលក្រុមធ្វើឡើងនៅថ្ងៃទី23ខែមករាកើតឡើងក្រោយពីមានការព្រមមានមួយពីលោកនាយករដ្ឋមន្ត្រីជំវិញការលុបចោលតំណែងប្រធានថ្នាក់ដឹកនាំតំណាងរាស្ត្រមតិភាគតិចសឹងភារៈរាយការណ៍ ក្នុងលិខិតដែលមានហត្ថលេខានាយកគណៈតុលាការលោកសខេងជូនលោកកឹមសខាប្រធានថ្នាក់ដឹកនាំតំណាងរាស្ត្រនៃគណៈបកសង្គ្រោះជាតិនៅថ្ងៃទី15ខែមករាបានឲ្យដឹងថាជំនួបរវាងលោកសខេងប្រធានថ្នាក់ដឹកនាំតំណាងរាស្ត្រនៃគណៈបកប្រជាជនកម្ពុជានិងលោកកឹមសខាប្រធានថ្នាក់ដឹកនាំតំណាងរាស្ត្រនៃគណៈបកសង្គ្រោះជាតិដែលគ្រងធ្វើនៅម៉ោង ការលើកពេលនៃការជួបពិភាក្សាគ្នានេះហើយលោកបញ្ជាក់ថាចំពោះការជួបគ្នានៅពេលណាទៀតនោះគឺអាស្រ័យលើគណៈបកកណ្ដាលអំណាចចំណែកគណៈបកសង្គ្រោះជាតិជួបពេលណាក៏បានដែរលោកយឹមសវណ្ណក៏ចង់ដឹងពីមូលហេតុដែលគណៈបកកណ្ដាលអំណាចចេះតែលើកពេលនៃការជួបជជែកគ្នាបែបនេះដែរក្នុងលិខិតរបស់ខុទ្ទកាឡៃលោកសខេងមិនមានបញ្ជាក់ថាថ្ងៃណាដែលលោកសខេងនិងលោកកឹមសខាត្រូវជួបគ្នាជាថ្មីនោះទេចំណែកលោកខៀវសុភ័ក្រនាយកខុទ
ដោយលោកចៅប្រធានក្រុមភៀកតិចនរដ្ឋសភាកំឲ្យពិបាករឿងចរចាដោះលែងអ្នកទោសដែលលោកចាត់ទុកថាប៉ះពាល់ដល់អំណាចតុលាការលោកនាយករដ្ឋមន្ត្រីថាបើយន្តការដែលទើបបង្កើតឡើងតាមរយៈប្រកាសសារ 8បញ្ជាផ្ទៃក្នុងនៃរដ្ឋសភាវិញដោយសារប្រកាសសារ 86 ជាកំណត់ផ្ដួចផ្ដើមរបស់ខ្ញុំទើបខ្ញុំស្នើសូមឲ្យធ្វើការកែប្រែតាមរយៈសមាជិកសភាគណៈបកប្រជាជនកម្ពុជានិងគណៈបកប្រជាជនកម្ពុជាវិញអ្នកវិភាននយោបាយនៅកម្ពុជាកាលពីថ្ងៃទី 6ខែមករាឆ្លងបានបញ្ជាក់ថាការដកហូតតួនាទីលោកកឹមសុខាពីប្រធានក្រុមមតិភាគតិចនឹងធ្វើឲ្យប៉ះពាល់ទៅដល់បរិយាកាសនយោបាយនៅកម្ពុជាមុនការបោះឆ្នោតឃុំសង្កាត់នាពេលខាងមុខចំណែកអ្នកវិភាននយោបាយផ្សេងទៀតបានលើកឡើងថា ប្រសិនបើមានករណីកើតឡើងមែនវាមិនប៉ះពាល់អ្វីធ្ងន់ធ្ងរដល់វប្បធម៌សន្តិនិរវាងគណៈបកទាំងពីរទេត្រូវការជ្រើសរើសមន្ត្រីបុគ្គលិកបម្រើការងារនៅលេខាធិការដ្ឋាននៃគណៈកម្មការិទ្ធិនីខេត្តរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017ដូច្នេះបេក្ខជនដែលមានចំណាប់អារម្មណ៍អាចទៅពិនិត្យមើលសេចក្តីជូនដំណឹងស្ដីពីការប្រឡងជ្រើសរើសនិងការដាក់ពាក្យការទទួលពាក្យដែលបិទផ្សាយចាប់ពីថ្ងៃទី 18
ប្រទេសកម្ពុជាបានចុះហត្ថលេខាជាមួយអង្គការសហប្រជាជាតិដើម្បីលើកឡើងថាប្រដាំទទួលពាក្យនៅថ្ងៃទី 28 ប្រាំបីខែមករាឆ្នាំ 2017និងឈប់ទទួលពាក្យនៅថ្ងៃទី 1 កុម្ភៈឆ្នាំ 2018 អង្គ
ក្រសួងការបរទេសបានចេញសេចក្តីថ្លែងការណ៍ថាកងរាជអាវុធហត្ថកំពុងកោះហៅកងកម្លាំងអាវុធហត្ថទូទាំងប្រទេសនៅក្នុងក្របខ័ណ្ឌទាំងអស់មកធ្វើតេស្តពិនិត្យទឹកនោមនៅចំពោះមុខអ្នកបច្ចេកទេសកសល់វិច័យអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសកម្ពុជាបញ្ជាក់ថានេះជាវិធានការផ្ទៃក្នុងដើម្បីបោះសម្អាតសារធាតុញៀននៅក្នុងក្របខ័ណ្ឌកងរាជអាវុធហត្ថមុនគេហើយ ប្រសិនបើរកឃើញថាសារធាតុញៀននៅក្នុងខ្លួនមាននៅក្នុងមន្ត្រីណាមួយចំនួននឹងត្រូវបណ្ដេញចេញពីក្របខ័ណ្ឌកងរាជអាវុធហត្ថដោយគ្មានការយោគយល់និងអាចបញ្ជូនទៅកាត់ទោសតាមទៀតស្រីសុភ័ក្រជួនព័ត៌មាន យ៉ាងហោចណាស់មន្ត្រីកងរាជអាវុធហត្ថ6រូបត្រូវបានបណ្ដេញចេញពីក្របខ័ណ្ឌបន្ទាប់ពីធ្វើតេស្តពិនិត្យទឹកនោមរកឃើញថាមានសារជាតិញៀនជាប់នឹងខ្លួនបើតាមអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសលោកឧត្តមសេនីយ៍ត្រីអេងហ៊ីថ្លែងប្រាប់បច្ចុប្បន្នអន្តរជាតិនៅថ្ងៃអង្គារនេះថាជាជំហានដំបូងរដ្ឋបាលកងរាជអាវុធហត្ថបានស្នើទៅក្រសួងការពារជាតិហើយដើម្បីសុំកាត់ឈ្មោះមន្ត្រីទាំងនោះចេញពី
ជាតិញៀននឹងធ្វើឲ្យប្រកាសថាគ្មានសារជាតិញៀនក្នុងក្របខណ្ឌកងរាជអាវុធហត្ថមុនគីលោកបន្ថែមថាអង្គភាពកងរាជអាវុធហត្ថនឹងក៏ហៅកងកម្លាំងអាវុធហត្ថទាំងជាង 1 តាមរយៈផែនការយុទ្ធនាការនេះរាជរដ្ឋាភិបាលកម្ពុជានឹងផ្ដើមបំផុសចលនាអប់រំជំរុញអនុវត្តវិធានការច្បាប់លើកកម្ពស់សមត្ថភាពព្យាបាលនិងស្ដារនីតិសម្បទានិងអ្នកញៀនគ្រឿងញៀនព្រមទាំងពង្រីកកិច្ចសហប្រតិការជាមួយបណ្ដាអង្គភាពប្រឆាំងគ្រឿងញៀនរបស់ប្រទេសជាដៃគូដើម្បីបង្ការទប់ស្កាត់កាត់បន្ថយបទល្មើសផ្សេងៗដែលជាឥទ្ធិពលពីគ្រឿងញៀនហើយត្រឹមរយៈពេល10ថ្ងៃនៃយុទ្ធនាការនេះអាជ្ញាធរបានបង្ក្រាបបទល
ពីឆ្នាំគឺនៅឆ្នាំ 2018 និងឆ្នាំ 2018បើតាមការផ្សាយរបស់កាសែតជាភាសាអង់គ្លេស The Cambodia Daily ថាសេចក្តីសម្រេចនេះគឺបន្ទាប់ពីកម្ពុជាបានងាកទៅធ្វើលំហាត់សមយុទ្ធយោធាជាទ្រង់ទ្រាយធំជាមួយនឹងប្រទេសចិនវិញកាលពីចុងសប្តាហ៍ កាលពីចុងឆ្នាំ 2016កន្លងទៅប៉ុន្តែកាសែតបានស្រង់សម្ដីអ្នកនាំពាក្យក្រសួងការពារជាតិកម្ពុជាលោកឈុំសុជាតិដែលបានបញ្ជាក់ថាការលុបចោលនេះគឺដោយសារតែកម្ពុជាជាប់រវល់រយៈពេល 6 ខែនៃយុទ្ធនាការជាតិប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀន បណ្ដឹងចំទាស់ដែលសូមឲ្យលុបឈ្មោះជនបរទេសនៅក្នុងបញ្ជីបោះឆ្នោតគឺមានចំនួន 69បណ្ដឹងដែលបណ្ដឹងឡើងទៅដល់កោះជបបណ្ដឹងទាំងនោះគឺពាក់ព័ន្ធទៅនឹងជនបរទេសចំនួន 1189នេះគឺជាបណ្ដឹងពាក់ព័ន្ធទៅនឹងការសុំឲ្យលុបឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតដែលគេសង្ស័យថាជាជនបរទេសប៉ុន្តែនៅទីបំផុតកោះជប បានសម្រេចរក្សាទុកឈ្មោះជនទាំងនោះឲ្យនៅដដែលតែនេះសូមស្ដាប់ប្រសាសន៍របស់លោកហងពុធាកោះជបបានសម្រេចតម្កល់សេចក្តីសម្រេចរបស់ក្រុមប្រឹក្សាគុំសង្កាត់នឹងជាបានការបានន័យថាมันមានលុបឈ្មោះអ្នកណាមួយនៅក្នុងបញ្ជីបោះឆ្នោតទេប៉ុន្តែកោះជបក៏បានបញ្ជាក់នៅចំណុចចុងក្រោយថាបើកផ្លូវតវ៉ាជូនដល់គូភាគីទាំងអស់អាចប្តឹងទៅក្រុមប្រឹក្សាធម្មនុញ្ញជាបន្ថែមទៀតมันលើកពីក្រំថ្ងៃបន្ទាប់ពី ចេញទៅដូចសម្រាប់នេះទៅតើតោងនឹងមេធាវីបោះដើមបណ្ដឹងសូមឲ្យចង់ចម្លើយដែលពួកគាត់សង្ស័យថាជាជនបរទេសហ្នឹងចូលមកឆ្លើយបំភ្លឺផ្ទាល់តើថ្ងៃនេះមានចូលមកទេហើយបើសិនជាចូលមកឃើញថាភាសាគាត់ប្រើមិនសមដូចជាជនជាតិខ្មែរអីហ្នឹងតើក៏ចូលបោះនឹងគិតយ៉ាងណាដែរថ្ងៃនេះមានចង់ចម្លើយខ្លះគាត់បានមកចូលរួមហើយចង់ចម្លើយខ្លះក៏អត់បានចូលរួមដែរហើយអ្វីគួរឲ្យកត់សម្គាល់នោះមានជនជាតិ វៀតណាមម្នាក់ដែរដែលគាត់មកធ្វើជាទាហានໃນឆ្នាំ 1949 ហើយឆ្នាំ80 ប្លាយគាត់បានប្រពន្ធជាជនជាតិខ្មែររត់ដល់មានកូនប្រាំបីនាក់ហើយគាត់មានអត្តសញ្ញាណបានអីសពបែបសញ្ញាទាំងអស់គាត់បានបោះឆ្នោតតាំងពីណាពីណីមកអញ្ចឹងក្នុងស្ថានភាពបែបនេះក៏គាត់ចូលបោះនៅរក្សាទុកពីព្រោះថា
ឯកសារកតញ្ញុតទាំងឡាយដែលគាត់មានគឺជាឯកសារដែលចេញដល់អាជ្ញាធរហើយក៏ជបក៏មិនមានសមត្ថកិច្ចជាអ្នកកំណត់នៅអត្តសញ្ញាណរបស់បុគ្គលម្នាក់ដែរក៏ជបត្រូវអនុវត្តតាមច្បាប់គឺប្រសិនបើមានការទទួលបានអត្តសញ្ញាណគឺក៏ជបនឹងចុះឈ្មោះឲ្យហើយណាហើយដល់តើក៏ជបមានសួរពីរឿងប្រតិកម្មឬការឡាយពហុលេខារបស់ព្រះមហាក្សត្រដើម្បីផ្ដល់សញ្ជាតិដែរទេឯងដល់ ไม่จะวิ่งก็ตายแต่รุมลึกในเรื่องนั่งคนตายมันแม่นจิตตัวในตีหรือว่าโกโจบอได้เติร์ดดึงดาวท่าตามีบริจาคเลือดออกเตจังโกโจบออันวอร์ไปตามครอบครันการเงินหรือว่าครูนบันไดจะจับใจในเรื่องปีเดอัตตะเสียงบันสิจิตขมายหายนั่งไอ้กระซ่าไม่จะอัตตะเสียงบำราไอ้การจดชั่วบ้านสันจิเกบันอัตตะเสียงบันสิจิตขมายหายยื่นกระดึงดาวเรื่องเซนจิตนกุยเจอการข้อตัวในตีหรือว่าโกโจบอมา จิกาตาสมกอลเนี่ยน้องเปียกโกจบอทักเมียนลุกชมูเตแต่ประตูตะวิ้งประเทศซาปอดมีในขนมสระมวยทาเมียนลุกชมูจนบริเตจำนวนหลับบุญเนี่ยในขนมจำนวนมวยร้อยแปดสมุยเนี่ยในบันดังจุ่มตัวแตงปรำปีได้ดัสไรในขนมไทยตีมวยจมูกคนนี้เนี่ยน้องเปียรบกันอากาศมาติกาจิตอริยจอมกับบัชนาบันเป็นเจ้าท่าบาดามบันดังมันสกจิตโกจบอตกระยาเปลเอาปรำไงดัมเบย์ปันดังบันต่อตะกรมประสารธรรมนุนหายกรมประสารธรรมนุนเมียนระยาเปล ดับไงดับเบิ้ลเจนสิกเดย์บัตเลอร์ตัวว่าจำนายการส่งดอกอัตสัญญาณบันปีจุนบริติวินุหลวงฮังปุทเทียกูบังฮางทาดามบันดังกูปันดังเตยตุลากาวิง จำนายโลกเจนยุงกอนไอจักแกอรรถตุทำไมในประเทศโกเรคังเจียงประจำในกัมพูชีในขนมจุ่มลูกจุ่มในนังลูกประสบคนรัฐมนตรีกระทรวงการบริการกัมพูชีในประเทศไทยติดดับพรำปีมกรานี้บานสำแดงปีสุชันเตะนังจุ่มโฮบงรูบงรวมโดยสันติวิธีจุ่มในนังโกเรคังตะบุงในขนมจุ่มลูกนี้โลกรัฐมนตรีประสบคนก็บานบัญชีปีตุ่มเนตตุ่มนงละอ้อระวิวรัฐบาลกัมพูชีนังประเทศโกเรคังเจียงผ่องได้ จุ่มวิ่งกับอาอังรบไอจะแกะรถตูดกุเรขังจึงหรือกาบงรูบงรวมอุปถัมภ์กุเรลูกจุ่มซันตรีเนี่ยน้องปีกระทรวงการบริเตสทลายปรับเนี่ยกษัตริย์บรรทบปีจุ่มหนุบท่าบ้านเอกรถตูดบ้านจุ่มยึดจุระบ้านที่สระบมไฟอัมพีกาแสดงยาจับระบบรถทัพบาร์กุเรของกาเนี่ยประกันขจวบในกาบงรูบงรวมประเทศกุเรอย่างปีบอยสันเตติที ไฮนังชันเตะระบบรัฐบาลสาธารณรัฐประชาธิปไตยของไทยของการจุ่มรุ่นในการบุกรุ่มรวมไปสันเตติที่นี้ไฮดำเนินการตุกบันเดินลางคาไปจะบอมนี่คือในสาธารณรัฐประชาธิปไตยก็ได้บันทึกพูดว่าจะสักสำหรับการจูบในจอจ้าในตัวจุ่มวยนังก็ได้ถูกบ่งเลือกการในบุกรุ่มรวมประเทศก็ได้ทันทีจิการสไลต์ออกดำเนินสำหรับไปตัดคอนมันคุ้มมาจากท่า เรื่องการบัญชีตัดโดยเจตสูงการบอกเส้นดังสถาบันการตลาดเทียบบางบ้านมันยึดตลาดจุ่มผู้การวิวัฒน์ในสกิปการในอุปสิทธิ์เครย์คอยบ้านบ้านเนี่ยคือบัญชีอัมพีการไอจีเทียบระบบไอ้บ้านจุ่มผู้การวิวัฒน์ระบบไอ้อาจารย์ตู้และท่าตัดแมนตายสกิปการในเลยคนลุกในการวิวัฒน์และตัดโน้ตใต้ถึงนั้นผมต้องสกิปเกอร์บอกปฏิบัติจำปีคือผมอยากไปเตะบุตรตัดโดนลอย ในไลน์ลงในยุโรปมันไตรฮุนเซนบานเตอร์ดาวประเทศสวีเดนการปิดเงียบมาสั่งมั่งดับเบิลโจรวมกับประชุมวิธีการเศรษฐกิจพิภพโลกในประดามจับปิดเงียบดับประปีนี้รอดาวไทยตีมาเผยแค่มากราชนำปีปอนดับประปีในเปิดเตอร์ดาวประเทศสวีเดนการปิดยุ่งมั่งลงในยุโรปมันไตรก็บานเฟอร์ปิดที่จูบสำเนาสำนาจมวยนงประชีพปวดนึงในสัตว์ขมายรอบรอยเนี้ยดาวกำปองแต่รู้ในหนึ่งศักดิ์สารในประเทศสวีเดนการลงในยุโรปมันไตรบานเป็นเจ้าทางกัมพูชีคือตรายการสันติเพียบดับเบิลแอปพิวัตประเท
ជាតិវិញម្ដងដោយមិនតន់និយាយអំពីវេទិកាសេដ្ឋកិច្ចពិភពលោកនៅស្វីសនៅឱកាសវេទិកាសេដ្ឋកិច្ចពិភពលោកដែលនឹងចាប់ផ្ដើមនៅថ្ងៃនេះនៅក្នុងទីក្រុងដាវូប្រទេសស្វីសអង្គការអត់ហ្វាមដែលជាអង្គការប្រយុទ្ធប្រឆាំងនឹងភាពក្រីក្របានចេញរបាយការណ៍មួយដោយសន្និដ្ឋានថាមនុស្សជាង100,000នាក់សកលលោកយើងនេះបានសរុបទ្រព្យសម្បត្តិទៅគឺមានស្មើមនុស្សដែលមានជាងគេបំផុតតែ8%ប៉ុណ្ណោះមានន័យថាពិភពលោកយើងពោពេញទៅដោ
ចាំមិនសិលមិញ ប្រទេសលីទុយអានីនិងអេស្តូនីនៅក្នុងតំបន់បាល់តិកនៅថ្ងៃអង្គារនេះនឹងចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយជាមួយនឹងទីក្រុងវ៉ាស៊ីនតោនស្តីពីលក្ខន្តិកៈកងទ័ពអាមេរិកដែលបានបញ្ជូននៅលើទឹកដីរបស់ខ្លួនដែលរដ្ឋបាលផុតអាណត្តិរបស់លោកអូបាម៉ាការចុះហត្ថលេខានេះនឹងត្រូវបានប្រព្រឹត្តទៅនៅតែប៉ុន្មានថ្ងៃទៀតតែប៉ុណ្ណោះដល់ពេលដែលលោកដូណាល់ត្រាំចូលកាន់កាប់សេដ្ឋវិមានប្រធានាធិបតីអាមេរិកយើ
Washington កាលពីថ្ងៃសុក្រមុនការចុះហត្ថលេខារវាងលេតូនីលីទ្យូអានីនិងអេស្តូនីជាមួយទីក្រុង Washington នៅពេលនេះគឺមានគោលដៅដើម្បីពង្រឹងការប្រញាប់ចិត្តជាផ្លូវការរបស់ Washington នៅក្នុងការរួមភូកក្បែរជានិច្ចជាមួយប្រទេសសម្ព័ន្ធមិត្តរបស់អូតង់ក៏ប៉ុន្តែបណ្ដាប្រទេសក្នុងតំបន់បាល់ទិកទាំងបីនេះនៅតែមានការព្រួយបារម្ភជាប់ជានិច្ចខ្លាចរុស្ស៊ីប៉ុនប៉ងធ្វើឲ្យប្រទេសរបស់ពួកគេធ្លាក់ក្នុងស្ថានភាពអាសន្តិសុខ បន្ថែមពីលើនេះនៅក្នុងសេចក្តីថ្លែងការណ៍របស់លោកដូណាល់ត្រាំកន្លងទៅនេះក៏បានបង្ហាញដែរពីគោលជំហរនយោបាយបន្ធូររបស់លោកត្រាំចំពោះទីក្រុងមូស្គូលោកត្រាំថែមទាំងប្រកាសទៀតថាលោកចង់ឲ្យបណ្ដាប្រទេសដែលជាសម្ព័ន្ធមិត្តរបស់អូតង់ត្រូវបង្ការចំណាយលុយដើម្បីជាវិភាគទានដល់អូតង់ថែមទៀតនៅក្នុងកិច្ចការពារជួយបណ្ដាប្រទេសរបស់ពួកគេសម្ដីបែបនេះហើយធ្វើឲ្យបណ្ដាប្រទេសនៅក្នុងតំបន់បាល់ទិកមានការផ្អើលភ័យ ឆ្លៅដោយសារតែប្រទេសទាំងនេះនៅក្នុងអតីតកាលធ្លាប់ត្រូវបានអាឌិតសហភាពសូវៀតកាន់កាប់លើទឹកដីរបស់ខ្លួនហើយក្នុងចំណោមនោះមានប្រទេសចំនួន2គឺលេតូនីនិងអេស្តូនីដែលមានជនជាតិភាគតិចនិយាយភាសារុស្ស៊ីរស់នៅដល់ច្រើនសម្បំទៀតផងចំណែកប្រមុខការទូតលីទុយអានីវិញនៅតែមានទំនុកទុកចិត្តលើការសន្យាចូលរួមរបស់លោកដូណាល់ត្រាំនៅក្នុងអង្គការអូតង់និងសុខចិត្តយល់ព្រមការបង្កើនចំណាយរបស់បណ្ដាប្រទេសសម្ព័ន្ធមិត្តអូតង់ដើម្ប
ចំណែកឯកអគ្គរដ្ឋទូតអាមេរិកប្រចាំទីក្រុងរីហ្កាប្រទេសលេតវីនីលោកស្រីណេនស៊ីពឺទីដែលបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងនោះបានសម្ដែងការទុកចិត្តថាអាមេរិកនឹងធ្វើការពង្រឹងសហប្រតិការរបស់ខ្លួនជាមួយប្រទេសនៅក្នុងតំបន់បាល់ទិកថែមទៀតផងចំពោះលោកស្រីណេនស៊ីពឺទីគេព្រមព្រៀងជាមួយទីក្រុងវ៉ាស៊ីនតោននេះរឹតតែបញ្ជាក់ ជាថ្មីថែមទៀតឬការគាំទ្ររបស់សារ៉ាត់អាមេរិកចំពោះអធិបតេយ្យភាពនិងឯករាជ្យភាពរបស់ប្រទេសលេតូនីក៏ព្រមទាំងទៅលើមាត្រាទី5នៃសន្ធិសញ្ញារបស់អូតង់ផងដែរសន្ធិសញ្ញាអូតង់ដែលចែងថាបើមានការវាយប្រហារណាមួយពីសំណាក់សត្រូវប្រឆាំងទៅលើប្រទេសសមាជិក របស់អូតង់ណាមួយនោះបានន័យថាគឺអូតង់ទាំងមូលត្រូវបានគេវាយប្រហារដែរ ជនវាយប្រហារភេរវកម្មនៅក្នុងប្រទេសទូគីនៅថ្ងៃឆ្លងឆ្នាំត្រូវបានគេចាប់ខ្លួនបានហើយសេចក្តីរាយការណ៍ពីប្រភពសារព័ត៌មានរដ្ឋទូគីបាននិយាយថាកងកម្លាំងរក្សាសណ្ដាប់ធ្នាប់ទូគីបានឃាត់ខ្លួនជនសង្ស័យម្នាក់ឈ្មោះអាប់ឌុលហ្កាហីដែលមានដើមកំណើតពីប្រទេសអូប៊ីគីស្ថានដែលត្រូវបានគេចាប់ប្រកាន់ថាជាមេខ្លោងដឹកនាំការវាយប្រហារភេរវកម្មបាញ់ប្រហារនៅឯក្លឹបរីត្រីមួយនៅក្នុងទីក្រុងអ៊ីស្ត
ត្រូវបានគេចាប់ខ្លួនកាលពីថ្ងៃច័ន្ទនៅក្នុងតំបន់មួយនៃទីក្រុងអ៊ីស្តង់ប៊ុល យុវជនប៉ូលីសអន្តរជាតិនៅក្នុងប្រទេសឥណ្ឌាប៉ូលីសឥណ្ឌាបាននិយាយនៅថ្ងៃច័ន្ទម្សិលមិញថាពួកគេបានចាប់ខ្លួនបុរសម្នាក់ពីបទរំលោភលើភេទលើកុមារីវ័យក្មេងជាច្រើននៅក្នុងទីក្រុងញូដេលីការចាប់ខ្លួនបុរសម្នាក់នេះគឺដោយទៅនឹងករណីដែលធ្លាប់បានកើតឡើងកាលពីឆ្នាំមុនដែលមានជនល្មើសត្រូវបានចាប់ខ្លួនហើយដោះលែងទៅវិញបុរសម្នាក់ដែលត្រូវប៉ូលីសឥណ្ឌាចាប់ខ្លួននោះមានអាយុ 38 ឆ្នាំហើយការចាប់ខ្លួនន
ក្នុងស្រុកខ្មែរកាលពីម្សិលមិញថាលោកត្រូវតែធ្វើវិសោធនកម្មប្រកាសសារ43ថ្មីហើយវិលទៅប្រើប្រកាសសារ43នៃប័ណ្ណបញ្ជាផ្ទៃក្នុងរដ្ឋសភាវិញលោកនាយករដ្ឋមន្ត្រីលើកឡើងថាយន្តការដែលទើបបង្កើតឡើងតាមរយៈប្រកាសសារ43ថ្មីនៃប័ណ្ណបញ្ជាផ្ទៃក្នុងពិបាកនៅក្នុងការធ្វើការរួមទាំងប៉ុនប៉ងចរចាដោះលែងអ្នកទោសដែលបំពានដល់អំណាចតុលាការផងនោះអ្នកតាមដាននយោបាយនានាបានសម្ដែងនៅការបារម្ភលីឡំនឹងការសង្ឃ
ការសន្និសីទនៃការបដិបត្តិបញ្ជាផ្ទៃក្នុងរដ្ឋសភាពីប្រកាសការមើលឃើញរបស់ខ្ញុំមើលខ្ញុំគិតថាការដែលមានការចង់ធ្វើការវិសោធនកម្មជាមធ្លៀមបែបនេះវាឆ្លុះបញ្ចាំងអំពីទឹកទៀនយោបាយច្រើនជាងការកិត្តអំពីផលប្រយោជន៍នៃការធ្វើមានតុល្យភាពអំណាចនៅក្នុងសភាដែលស្របទៅតាមគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យនោះរឿងទីមួយចំណុចទី2វាហាក់ដូចជាការដែលឆ្លើយតបទៅកិច្ចការតាមបែបនយោបាយនៅទីដែលមិនមានការឯកភាពគ្នារវាងគណៈបកទាំងពីរហើយឈានទៅរកការធ្វើវិសោធនកម្មបញ្ជាទឹកក្នុងរបស់រដ
มันโดปริยากาศได้ว่ามันเกี่ยวกับปีช่องตะจีกนี้เน้นจำใบเมียนตัวที่เพลย์การ์นะก็ตะจีกในบ้านได้มันเมียนตัวที่เพลย์การ์ก็อาจจีกในบ้านให้มันจำใบเมียนตัวที่เพลย์การ์ทำยังก็อาจจีกในบ้านได้แต่ส่วนใหญ่เชื่อมือต้องถึงจีกที่กูจะเกี่ยวกับพอมวยเด็ดจริงก็แต่มันปักปอดเลยตัวที่ในเฮงการประกาศปันโดยเฉพาะเสียติดพิจารณาคือเชื่อมือต้องก่อนการกรุ๊ปกับเพลย์การ์ได้การประกาศตัวมันช่วยประมาณ
ការបញ្ចប់ទៅមកប៉ះពាល់ប្រមាណដែរមកវិញដែលសំខាន់គឺឆន្ទៈនយោបាយទីចង់ជួបគ្នាមនុស្សពីរនាក់អត់មានតួនាទីសោះអាចជួបគ្នាបានដែរអញ្ចឹងខ្ញុំមើលទៅរឿងហ្នឹងគឺជារឿងវប្បធម៌នយោបាយជាតិលោកសុកអេសាននាក់នាំពាក្យគណៈបកប្រជាជនកម្ពុជាយល់ឃើញថាការសម្រេច របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាថ្នាក់ដឹកនាំរបស់លោកគឺជាការត្រឹមត្រូវដើម្បីបញ្ចប់បញ្ហាចេះតែមានការតថ្លៃគ្នា ແລະបោះចូលប្រជុំអានឹងរឿងការប្រកាសខ្សែតាមបទជាតិទេក្នុងទៅចប់ទៀតហើយយើងសម្រួលសម្រួលបានក្នុងគោលការណ៍ច្បាប់ទេឥឡូវនេះយើងដកលេខថយនឹងការធ្វើវិសោធនកម្មបទជាតិទេក្នុងហ្នឹងគឺយើងផ្អែកទៅលើគោលការណ៍ច្បាប់ដែរអានឹងបើព្រះទីមកខាងទៀតយល់ថាយ៉ាងម៉េចអានឹងវាអាស្រ័យទៅលើការទទួលខុសត្រូវរបស់មកខាងទៀតប៉ុណ្ណឹងលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានបដិសេធធ្វើអត្ថាធិប្បាយលើបញ
ទៅលើកិច្ចពិភពនៃបានមកដោយឆន្ទៈប្រជាប្រដ្ឋនៃការគោរពចេញពីវិដូប្រជាប្រដ្ឋហើយយើងមិនចង់ធ្វើថាទីបាយចំពោះកណបកណាដែលគេមានទស្សនៈយ៉ាងម៉េចយើងជារឿងរបស់គេក៏ប៉ុន្តែចំពោះកណបកសង្គមជាតិយើងឃើញថាមានបញ្ហាជាច្រើនដែលមានសារៈសំខាន់ជាងនេះដើម្បីធ្វើឲ្យប្រទេសកម្ពុជាក្លាយទៅជាប្រទេសមួយដែលមានអធិបតេយ្យប្រទេសកម្ពុជាមួយក្លាយទៅជាប្រទេសមួយមានយុត្តិធម៌សង្គមដែលមានការអភិវឌ្ឍសេដ្ឋកិច្
ដែលអាចត្រឡប់ទៅជាតាមតឹងខណៈដែលស្ថានភាពនៅមិនទាន់បានធូរស្រាលទាំងស្រុងនៅឡើយ ប្រសិនបើមានការធ្វើវិសោធនកម្មបញ្ជាទីក្នុងត្រឡប់ទៅរកភាពដើមមែនវាអាចនឹងឈានទៅរកការចោទប្រកាន់ឬក៏ការលើកឡើងនៅបណ្ដឹងផ្សេងៗទៀតពាក់ព័ន្ធនឹងបបឆាំងនៅកម្ពុជាហើយនៅទីនោះហើយដែលស្ថានភាពនយោបាយនៅកម្ពុជានឹងតានតឹងដូចពេលមុនតទៅទៀតដែលវាប៉ះពាល់ទៅដល់ដំណើរការនៃការបោះឆ្នោតឆ្នាំ2017ផងដែរព្រោះមែនទែនទៅកណាយើងនិយាយពី ដំណើរការនៃការបោះឆ្នោតដោយសេរីត្រឹមត្រូវនិយាយទៅថាគេត្រូវសង្កេតមើលបរិយាកាសមុនការបោះឆ្នោតទៅទីបោះឆ្នោតហើយនឹងក្រោយការបោះឆ្នោតផងដែរអញ្ចឹងប្រសិនបើមានការប៉ុនប្រងវិសោធនកម្មបែបនេះគឺថាវាឆ្លុះបញ្ចាំងថាអ្នកនយោបាយនៅកម្ពុជាហាក់ដូចជាមិនទាន់មានភាពចាស់ទុំគ្រប់គ្រាន់ហើយហាក់ដូចជាមិនអាចស្វែងរកនៅដំណោះស្រាយឬការឯកភាពជាតិបានឡើយនេះទេបាន លោកអ៊ូវីរៈនៅតែមានជំនឿថាលទ្ធភាពជោគជ័យគ្នានៅតែអាចធ្វើទៅបានបើទោះណាជាមានឬមិនមានវប្បធម៌សន្តានាក៏ដោយ ជាពួកខ្ញុំតាមពីដើមមកកាលប្រកាសវប្បធម៌សន្តានីក៏ជាន់ជាពាក្យមួយដើម្បីគ្រប់កិច្ចដែរបើមានវប្បធម៌សន្តានីមិនមែនបានមានប្រទេសមួយមិនមានវប្បធម៌ណាហើយវប្បធម៌គឺបើសិនជាយើងនិយាយរំលោភវិជាតិតៃគឺយើងអត់ចាត់ទុកជាសន្តានីទេតែដើម្បីផលប្រយោជន៍ជាតិអញ្ចឹងខ្ញុំមើលទៅទោះបីអត់មានឈ្មោះផ្លូវការជាវប្បធម៌សន្តានីអត់មានឈ្មោះផ្លូវការជាភាគច្រើនភាគតិចសាបានទាំងឡាយហ្នឹងក៏អាចជួបគ្នាអាចសន្តានីគ្នាប
ដែលបានបង្កើតជាផ្លូវការនៅវត្តព្រមមួយថ្មីដែរព្រោះអីតាមពិតការសន្ទនានេះມັນមានវត្តព្រមអីថ្មីឬមួយខុសផ្លៃពីសង្គមទាំងមូលទេសង្គមទាំងមូលត្រូវតែមានវត្តព្រមសន្ទនាត្រូវតែមានវត្តព្រមក្នុងការជជែកគ្នានិងមិនចាត់ទុកគ្នាជាត្រូវហើយនឹងគឺសម្រាប់សង្គមទាំងមូលគួរតែមានហើយមិនចាំបាច់មានអីមានពាក្យផ្លែការមួយផ្លែទេ ក្រុងនឹងធ្វើបន្ទាប់ពីថ្ងៃទី11ខែមករានេះបើតាមការបញ្ជាក់ពីលោកឧបនាយករដ្ឋមន្ត្រីសភេងកន្លងមកក៏ប៉ុន្តែការកំណត់ពេលវេលាជួបគ្នាប្រកាសនៅមិនទាន់មានទេរីឯរបៀបវារៈនៃកិច្ចប្រជុំត្រូវបានរដ្ឋសភាប្រាប់ឲ្យដឹងហើយថាគណៈបកនីមួយៗមានពីររបៀបវារៈដោយរបៀបវារៈគណៈបកសង្គ្រោះជាតិ តេតតងទៅនឹងការស្នើសុំឲ្យមានការបោះឆ្នោតនៅក្រៅប្រទេសសម្រាប់ពលរដ្ឋខ្មែរទំនងជាចលកររុញឲ្យគណៈបកកណ្ដាលអំណាចលំបាកលោកសុកអេសានគិតទីម្ខាងទៀតចេះថាមានបញ្ហាមិនចេះចប់ចឹងទេគណៈបកជាជនរក្សានៅគោលជំហរមួយអនុវត្តត្រឹមត្រូវតាមច្បាប់ដូច្នេះវាអត់មានបើអនុវត្តតាមច្បាប់សភាមិនមែនសភាមិនគ្រប់ទឹក
ពេលគឺគប់ទឹកហើយអនុតំណើរការនៅតបែអនុវត្តតាមច្បាប់នឹងគប់ជាទីក្នុងបរតធាហើយបើគណៈបកជាជួនតក់ឃ្លាថយយើងគេថារុញមកទៀតអានឹងត្រូវរួចអញ្ចឹងបានថាគណៈនឹងនាំគណៈបកអានឹងត្រូវតែវាកាត់ថាបច្ចុប្បន្ននឹងបើយើងថយមកជំហានទៀតអានឹងវាហាក់ដូចជាយើងបរាជ័យហើយគាត់ចេះតែមកឈានមកមិនចេះចប់ទៀននេះហើយទៅទៀននោះទៀននោះហើយទៅទៀននេះអញ្ចឹងអានឹងពុទ្ធដូចជាយើងនឹងអ្នក អ្នកចាញ់ទៅវិញយើងមិនថាទៅក្នុងអានឹងជំហានឈ្នះទៅមិនរួចអានឹងលោកសុកអេសានបន្ថែមអានឹងមានរឿងអនុវត្តតាមផ្លូវច្បាប់រកការអនុម័តណាដែលទាមទារអនុម័តដោយសម្លេង 50% យកមកគៀវក៏ដាក់តថ្លៃរឿងយ៉ាងអេនត្រូវទៅទីនឹងតែមានលក្ខខណ្ឌដែរវាត្រូវធ្វើវិសោធនកម្មសម្បត្តិបោះឆ្នោតអីហោហើយវាឆ្ងាយទៀតវាមិនចេះចប់ដល់មិនចេះចប់អានឹងគាត់កម្រៃថាចប់ទៅមកទៅជាមួយគ្នានេះលោកសូចន្ទាបញ្ជាក់ថាអាចជាការបញ្ចប់នៅវប្បធម៌សន្តានីប្រសិនបើមានការប៉ុនប៉ងធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងមែននោះ កន្លងមកយើងឃើញថាប៉ាទីទីបានឯកភាពគ្នារឹងនៅវប្បធម៍សន្តានីទាំងអស់នេះហើយពលរដ្ឋក៏មានការគាំទ្រកំតែប៉ុន្តែបើសិនបើមានការផ្ទុំវិសោធនកម្មបទជាទីក្នុងមែននោះខ្ញុំគិតថាហ្នឹងជាការបញ្ចប់នៅវប្បធម៍សន្តានីហើយនៅពេលនោះហើយតែបញ្ហារបស់ខ្មែរដែលកើតឡើងនៅប្រវត្តិសាស្ត្រខ្មែរតែងចាត់ទុកគ្នាជាទឹកដីខ្មែរមិនអាចជជែកមិនអាចពិភាក្សាគ្នាបានដើម្បីផលប្រយោជន៍ជាតិ ហើយអ្នកដែលរងគ្រោះខ្លាំងបំផុតនោះគឺជាប្រជាពលរដ្ឋខ្មែរដែលកើតវត្តសាយឆ្លងកាត់នេះតែលោកអូវីរៈនៅតែការពារទស្សនៈយល់ឃើញរបស់លោកថាមិនប៉ះពាល់ការជជែកគ្នាហើយលោកស្នើសុំកុំឲ្យមានបរិយាកាសផ្អើលឈូឆរពេកដើម្បីផ្ដល់ក្តីសង្ឃឹមដល់អ្នកជាប់ទោសដែលជាមន្ត្រីអង្គការសង្គមស៊ីវិល ខ្ញុំនឹងទៅបានយើងឃើញពីដើមមកអញ្ចឹងតែសានអញ្ចឹងខ្ញុំថាមិនប៉ះពាល់តាមទៅលើការជិះគ្នាប៉ះពាល់ទៅលើបរិយាកាសនយោបាយជាងបរិយាកាសនយោបាយទូទៅខ្ញុំមើលទៅបើសិនក៏មានឈូឆរពេកដល់ឲ្យជាងខ្ញុំមើលទៅអ្នកនេះគាត់ឃើញហើយឈូឆរបន្តិចបើសិនជាយើងមិនទៅយើងមកវិញទូរទស្សន៍រឿងនឹងខ្លួនដល់ទៅលើកម្រិតដល់ដើម្បីដោះស្រាយបញ្ហាជាតិខ្ញុំមើលទៅនឹងអាចធ្វើស្ថានភាពនយោបាយក្នុងស្រុកជាងបាទ កម្មវិធីនេះសហការឧបត្ថម្ភដោយស៊ីនវិញយូជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយូវនារីខ្មែរម៉ាស៊ីនទឹកដៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នក ទេសឡាព្រឹត្តិការកម្ពុជានៅសង្គមខ្មែរបច្ចុប្បន្នគេសង្កេតឃើញថាមានចលនាយុវជនកាន់តែច្រើនឡើងច្រើនឡើងចាប់អារម្មណ៍ចូលចិត្តនឹងចូលរួមប្រឡូកនៅក្នុងកិច្ចការសង្គមដូចជាការងារសមាជិកនៅក្នុងសកម្មភាពសង្គមផ្នែកសប្បុរសធម៌ផ្នែកបរិស្ថាននិងផ្នែកវប្បធម៌ជាដើមក៏ប៉ុន្តែយុវជនក៏ត្រូវចេះប្រុងប្រយ័ត្នដែរពីព្រោះថាមានក្រុមខ្លះអាចនឹងបោកប្រាស់ចំពោះឆន្ទៈនឹងការសមាជិករបស់យុវជនដើម្បីផលប្រយ
ផ្នែកសប្បុរសធម៌ឬផ្នែកបរិស្ថានឬក៏ផ្នែកសង្គមអ្វីនោះទេគឺនឹងបានជាប្រយោជន៍ជាពីចំណែកធំធំទីមួយដំបូងបំផុតគឺបានជាប្រយោជន៍ទៅដល់សង្គមនោះផ្នែកណាមួយនោះបើទោះបីជាមិនបានធំដុំច្រើនណាស់ណាក៏បានចូលរួមចំណែកតិចតួចដែរជាផលប្រយោជន៍ដល់សង្គមនោះផ្នែកនោះវាអាចធ្វើឲ្យរីកចម្រើនជាងមុនឬអាចធ្វើឲ្យប៉ះពាល់ផ្នែកនោះផងក៏អាចថាបាន ទី2ការងារសមាជិកនិងកិច្ចការងារសង្គមគឺនឹងបានជាប្រយោជន៍ទៅដល់យុវជននោះខ្លួនឯងចំពោះជំទង់ខ្លួនឯងគឺនឹងអាចឲ្យយល់ឬឲ្យស្គាល់ពីសង្គមបានកាន់តែច្រើននិងបានកាន់តែច្បាស់ពួកគេអាចនឹងមើលឃើញទិដ្ឋភាពជាក់ស្ដែងនៅក្នុងមូលដ្ឋាននិងនៅក្នុងជីវិតរបស់ពួកគេផ្ទាល់ដែលផ្ទុយស្រឡះពីមេរៀននៅក្នុងសាលាឬខុសពីសកលវិទ្យាល័យដែលពួកគេធ្លាប់បានរៀននិងធ្លាប់បានជួបប្រទះម្យ៉ាងទៀត គឺសកម្មភាពសង្គមនឹងជួយពង្រឹងបុគ្គលយុវជននោះផ្ទាល់តាមរយៈការជួយកសាងអភិវឌ្ឍបុគ្គលិកលក្ខណៈរបស់ពួកគេត្បិតថាការធ្វើកិច្ចការងារសង្គមគឺមានការលំបាកខ្លះ
ដែលក្រុមយុវជនត្រូវប្រឈមមុខនិងត្រូវដោះស្រាយ តាមរយៈការដោះស្រាយបញ្ហាទាំងនោះហើយគឺនឹងធ្វើឲ្យពួកគេកាន់តែមានភាពរឹងមាំនិងមានភាពវៃឆ្លាតនៅក្នុងការដោះស្រាយបញ្ហា បន្ថែមពីនេះតាមរយៈកិច្ចការងារសង្គមគឺជួយឲ្យយុវជនខ្លះអាចងាយស្រួលនៅក្នុងការដាក់ពាក្យសុំអាហារូបករណ៍ទៅបន្តការសិក្សានៅក្រៅប្រទេសជាដើម ចូលគំភ្លេចថាការសុំអាហារូបករណ៍ទៅរៀននៅបរទេសចំពោះប្រទេសមួយចំនួននៅពេលខ្លះគេទាមទារឲ្យមានបទពិសោធន៍នៅក្នុងការចូលរួមកិច្ចការងារសង្គមនិងការងារស្ម័គ្រចិត្តជាការចាំបាច់ប្រជាច្រើនជាងនេះគឺការងារស្ម័គ្រចិត្តនៅក្នុងសង្គមគឺជួយឲ្យយុវជនមានមិត្តភក្តិច្រើននិងបង្កើតបណ្ដាញទាក់ទងជាច្រើនផ្សេងទៀតដែលតាមរយៈទំនាក់ទំនងនេះហើយគឺធ្វើឲ្យពួកគេរីកចំណេះដឹងនិងទទួលបានឱកាសផ្សេងៗទៀត ដូចជាឱកាសទៅចូលរួមកិច្ចប្រជុំអន្តរជាតិនិងដំណើរកំសាន្តទៅបរទេសជាដើមដោយឥតគិតថ្លៃ ហើយក៏តាមរយៈបណ្ដាញទាក់ទងជាច្រើននេះហើយ គឺនឹងបង្កើតឱកាសការងារនិងឱកាសរកលុយកាក់ក៏បានច្រើនណាស់ដែរ ក៏ប៉ុន្តែទោះបីជាយ៉ាងណាក្ដីយុវជនខ្លួនឯងក៏ត្រូវតែចេះប្រុងប្រយ័ត្នផងដែរ ចំពោះការចូលរួមចលនាសង្គមរបស់ខ្លួននោះ ព្រោះត្បិតថាមានក្រុមមនុស្សខ្លះ អាចនឹងឆ្លៀតកេងចំណេញពីសកម្មភាពទាំងនោះ ដូច្នេះហើយដើម្បីកុំឲ្យខកចិត្តចំពោះការលះបង់របស់ខ្លួននៅក្នុងសកម្មភាពសង្គមដោយស្ម័គ្រចិត្តនិងដោយសុទ្ធចិត្តរបស់ខ្លួនហើយទីបំផុតត្រូវគេបោកប្រើឬក៏នាំឲ្យខាត់បងពេលវេលានោះយុវជនត្រូវចេះប្រុងប្រយ័ត្ននិងគិតគូរចំពោះបីចំណុចទី1ត្រូវឆ្វេងយល់ពីប្រវត្តិនៃចលនាសកម្មភាពនោះព្រមទាំងប្រវត្តិនៃមេដឹកនាំចលនានោះជាដើមគេអាចស្រាវជ្រាវរកអ្វីដែលពួកគេទាំងនោះធ្លាប់បានធ្វើពីមុនមក ឬក៏សាកសួរអ្នកដែលធ្លាប់ចូលរួមសកម្មភាពពីមុនមកជាដើមទី2ត្រូវពិចារណាមើលថាតើសកម្មភាពទាំងនោះវាពិតជាអាចជួយសង្គមបានពិតប្រាកដមែនដែរឬទេឬក៏សកម្មភាពទាំងនោះគឺគ្រាន់តែជួយលើកមុខលើកមាត់ចំពោះក្រុមណាមួយឬបុគ្គលណាមួយដែលជាការកេងចំណេញផលប្រយោជន៍ផ្ទាល់ខ្លួនរបស់ពួកគេដែរឬទេទី3សួរថាតើសកម្មភាពសង្គមទាំងនោះ វាត្រូវទៅនឹងគោលបំណងអនាគតរបស់យុវជនខ្លួនឯងដែរទេជាការពិតការជួយអ្នកដទៃឬជួយសង្គមដែលចេញពីចិត្តបរិសុទ្ធពិតប្រាកដគឺគ្មានចង់បានអ្វីត្រឡប់មកវិញទេប៉ុន្តែយុវជនត្រូវចេះប្រុងប្រយ័ត្នប្រយ័ត្នគេបោកប្រើចំពោះចិត្តស្មោះរបស់ខ្លួនក្នុងបំណងកេងចំណេញដើម្បីផលប្រយោជន៍អ្វីមួយឲ្យសោះទស្សនៈព្រឹត្តិការណ៍ពិភពលោក 16 មករាឆ្នាំ 2017 1 ឆ្នាំគត់ដែលសហគមន៍អន្តរជាតិបានលើកតនកម្មសេដ្ឋកិច្ច1%ចេញពីអ៊ីរ៉ង់កាដូនេះគឺជាលទ្ធផលបានមកពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរដែលអ៊ីរ៉ង់បានចុះហត្ថលេខាជាមួយនឹងបច្ចុប្បន្នលោក កាលពីរដូវក្តៅឆ្នាំ2016លោកប្រធានាធិបតីអ៊ីរ៉ង់ហាសានរូហានីដែលជាអ្នកកណ្ដាលនិយមបានឆក់ឱកាសដ៏ល្អនេះដើម្បីស្រោចស្រង់សុខភាពសេដ្ឋកិច្ចរបស់ប្រទេសឡើងវិញតែគេសង្កេតឃើញថាស្ថានភាពសេដ្ឋកិច្ចអ៊ីរ៉ង់ហាក់មិនសូវផ្ទុះឡើងដូចជាការរំពឹងទុកនោះទេតែនេះមកពីមូលហេតុអ្វីទៅសូមស្ដាប់បទអន្តរាគមន៍របស់គុណធីរ៉ា ពេញមួយឆ្នាំគត់ដែលអ៊ីរ៉ង់បានរួចផុតពីតនកម្មសេដ្ឋកិច្ចអន្តរជាតិនិងពេញមួយឆ្នាំគត់ដែលអ៊ីរ៉ង់បានព្យាយាមស្រោចស្រង់ស្ថានភាពសេដ្ឋកិច្ចដុនដាបរបស់ខ្លួន ជាទូទៅគេសង្កេតឃើញថាការអនុវត្តនយោបាយសេដ្ឋកិច្ចរបស់លោកប្រធានាធិបតីហាសានរូហានីក្នុងរយៈពេលមួយឆ្នាំកន្លងទៅទទួលបានលទ្ធផលវិជ្ជមានតិចតួចជាងការរំពឹងទុក ទួលលេខបណ្ដោះអាសន្នផ្ដល់ដោយរដ្ឋាភិបាលអ៊ីរ៉ង់ឱ្យដឹងថាអត្រាកំណើនសេដ្ឋកិច្ចនៅឆមាសទី1ដើមឆ្នាំ 2016 មានកម្រិត 7.4% តែស្ថាប័នអន្តរជាតិមួយចំនួនមានការប្រយ័ត្នប្រយែងខ្លាំងចំពោះតួលេខនេះធនាគារពិភពលោកបានប្រមាណមើលថា អ៊ីរ៉ង់អាចមានកំណើនសេដ្ឋកិច្ចត្រឹមកម្រិត 4.6% ក្នុងឆ្នាំ 2016និងអាចឡើងដល់កម្រិត 5.2% នៅឆ្នាំ 2017 នេះក្នុងនាមជាប្រទេសជំរុកប្រេងឆៅលំដាប់ទី 4 និងជំរុកអូស្មានទី 2 ក្នុងលោកកំណើនសេដ្ឋកិច្ចអ៊ីរ៉ង់មួយចំណែកធំទទួលបានពីការបូមប្រេងឆៅនិងបូមអូស្មានលក់ អ៊ីរ៉ង់បានឆក់ឱកាសពីការរួចផុតតនកម្មសេដ្ឋកិច្ចអន្តរជាតិដើម្បីបង្កើនទ្វេដងនៅអាជីវកម្មប្រេងឆៅរបស់ខ្លួនក្នុងឆ្នាំ 2016
เนี่ยดำเนินการวิจารณ์ชั่งน้ำปีปอนด์รับประมุ่ยกันลองเตอร์โปลจอมเปิลได้องค์การในกรมประเทศนอมเปรงเจ้งหากาธาโอเปปบานยุลพร้อมกัดบรรทอยปริมาณโบมเปรงดับใบเลือกดับใบเปรงขนมลูกอิรังเตอร์บานโอเปปอนุญาตไอโบมันแทมล้อกับรัฐมุ่ยได้อิรังทะเลาะเมียนในมุ่นเปิลตัวตัวนักการเศรษฐกิจอันตรายเจียด เกี่ยงยิ่งบานทาอิรังหนึ่งประเทศจงโรคเปลี่ยนชาวเซนเตียตัวตัวบ้านอำนาจเตี้ยนปิดทอมาเจียดได้ประเทศมวยจำนวนขนมลูกเมียนเตแต่ดับใบอาจรบยกอำนาจทอมาเจียดมวยนี้ขนมกุมรัดอัตเตปารมาบ้านอิรังเตลกาจำบัดแนววิญญาณบริเตตั้งปีอิรังบานรุ่นตอนกรรมเศรษฐกิจอันตรายเจียดโมกอิรังได้เมียนปวดจำนวนแปดสิบเดือนเนี่ยบานคล้ายจะตีปซาดอมเมียนสักดานุปุลได้กรมเนี่ยวิญญาณบริเตตันดามเนี่ยดัดต้นโรคสี ไปติดจนเมียนจรานใต้กันไล่เมียนกำนัดได้ดำเรือเมียนกาประเจนเคลียหนึ่งกาสำหรับเจ็บจงคร้อยระบอรัฐบาลอิหร่องทำไมนี่รัฐบาลอิหร่องบานประกาศดังปีกาเจริญยกกรมหุ้นบริเตกระเกะในระบบหนึ่งอาซีจำนวนมาเพย์ประมวลกรมหุ้นเอาโจรุ่มดังไทยยกตีปซาอาชีวกรรมเปรียงใช้หนึ่งอุสมันอิหร่องปิดนะอิหร่องมันขวาเตทนเทียนทอมเจียด ปวดรัดอิรังแต่บานกิจจตุกจีเนียเมียนสมัติเพียบนั้นตัวบานก้าออกรุ่มละอหายรัฐบาลสอบทั้งไงก่อมเมียนฉันเตะนำใบสดาเศรษฐกิจระบบประเทศลาวเวงได้แต่อุปสรรคในจมพัวมกคือของว่าลอยกะยังไปใจวัดเชี่ยตุ่มเนิบได้อิรังเมียนกายุดยาวคลั่งบ่าวเทียบนำประเทศมวยจำนวนในขนมดอมบอล ในต้องจำหน่อยนี้ลูกฮาซันโรฮันนี้ปัจจัยยวนมันจะระลอมเตถ้าดมเราก้าเนี่ยวิทยุบอร์เตจิรุมันตอนมันอาจคว้าบานลอยลูกโรฮันนี้ตรอบบานพระไปดังท่าอิรังเตลกาต้นวิทยุบอร์เตปีใบเมินเลี่ยนเตปรามเมินเลี่ยนหรือล้าสำหรับพรามชนามขังมก หายจมวยนั่งกุมรัดต้นวิทยุบอร์เตนี้อิรังอาจยังตัวบ้านกำนันเศรษฐกิจขนงรุมวงปรามใบเพียรอย กลัวบัญชีจุนทากลายปีวิสัยเปล่งใช้หนึ่งอุสมันอิรังก็เตรียมการเนี่ยวินิจบริเตสสำหรับทั่วการอภิวัตน์ครองวิสัยเหตุการณ์จะน่าสมปวนตู้เตอร์ได้ปีเซมัตชิโอบายดักจุนสาธารณะแต่สมรู้ในจอดเป็นนี่คือทาบ่าวอิรังเมียนสักดานุปลเศรษฐกิจถมที่ระเบียบนี้เจ้าให้ระไว้บานเจ็ดกลอยรวยปิดตอนการเศรษฐกิจบานมวยชั้นน้ำเตอร์เฮยบายเจียเศรษฐกิจอิรังเมียนอำนาจยืดยืดอย่างหนึ่งนี่ เมนเทนเตอร์เอาไว้ไว้เวียมันแมนอัศรัยแต่เลืออมนอยพอลหนึ่งชันแต่ระบบประเทศอิหร่องแต่มวยกุดแอนนาแต่เบียก็อัศรัยผ่องได้เลือกตาปีขังกลายปีเซกรมเนี่ยวินิจบอร์เตได้จองตะบอตุนโรคซีในอิหร่องหนูเองเราหดมาดอลเป็นนี่ทุนยาเกียบบอร์เตทอมทอมฮะบันตอเรียไรออลไอมันจ้องมันเจงลุยเอากรมหุ่นบอร์เตตุนโรคซีในอิหร่องดาวิบารอมคล้ายประชมหนึ่งฮันิเพย์เพลาชบ้าปีสหรัฐอเมริกาโดยกรณีทุนยาเกียบบารังเบียนเป้ปาริบ้านึ่งทุนยาเกียร์ หนึ่งทุนยาเกียร์อัลมองโดยแบงค์ขนงชนามปีปอนด์ดับบวนหนึ่งปีปอนด์ดับแพรมโจคอมพลีทาอเมริกบานลึกตอนกัมเศรษฐกิจเจนบีอารองขนงเรื่องนุ่ยเกลียแมนแต่อเมริกบันต่อดะตอนกัมเลืออีรองขนงปัญหารุมลบเสร็จมนุษย์หนึ่งตุงเวอร์ความโตรเพรแวนยมในดับบ้านดาวโมเปีย ในบารอมระบอบกรมเนี่ยวินิจบอร์เตสหนึ่งเดือนแต่เมียนคลั่งแถมเตี้ยขนงเปิลได้ลำเร็จเตรียมตัวตัวประเทศในตับใดทำไมลูกโดนัลด์ทรัมป์ในไงตีมาเผยมากระกำหมกลูกทรัมป์แต่ทรอบบ้านซอนยาในขนงยุทธนาการโฆษณาบอชนาวท่านหนึ่งให้เกิดโปร่งเปลี่ยนในจิตใจจมวยอีรังเจ้าบาลูกจอบชนาว คือเปี่ยสมใดนี้เฮ้ยได้บานทั่วอ้อยกรมเนี่ยวินิจบอร์เตกันแต่ประยับประยายคลั่งโดยมันตอนเฮียนประทอยประทานหรือมวยกัดทะโรคซีหลบโลหลบโลเป็นมวยชนามขมิ้นตอนอากาศเศรษฐกิจรัฐบาลอิหร่องสำหรับบานกูได้ตรมแต่ลอบพิรอยปนเนาะในวินิจบอร์เตกขนงสรกโดยฉะนั้นคืนท่าเนื้อเมียนเพลเวงช่าย หนึ่งกิจการจิจารันเทียบได้โลกประเทศในตับใดฮาซานรูฮานีเตาด้าหนึ่งเตาปรังไพร์บอมเป็งดัมใบอาจสำหรับบานกูดดาร์บอกลวนบาปมโนสาวเตอนาคตนโยบายระบอบโลกหนึ่งอาจจุบฮานิเพย์เนกาบอชนาประเทศในตับใดแต่กรงเรียบจอมในทั้งไงตีดับปรังปีอุสเพียขังมกสำหรับกรรมวิธีปวดมีระบบวิจุบรัง RFI เปิดปรึกปีมองปรังปีดอมมองปรังใบหนึ่งปีมองดับกันละดอนมองดับมวยไทยโรเซียลปีมองมวยดอนมองปีหนึ่งปีมองบุญกันละดอนมองปรังหนึ่งปียุบ
ពីម៉ោង 7ដល់ម៉ោង 8ស្ដាប់វិទ្យុបរិញ្ញ RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នក ភ្នំពេញប៉ុស្តិ៍នៅព្រឹកនេះក៏បានចាប់យកគ្រឿងនេះដាក់នៅលើទំព័រមុខរបស់ខ្លួនដែរកាសែតមួយនេះបានដាក់ចំណងជើងថាលោកហ៊ុនសែនកំរាមលោកទួលនីតិលោកកឹមសុខាពីប្រធានសម្លេងភៀតតិចកាសែតភ្នំពេញប៉ុស្តិ៍បានឲ្យដឹងថាលោកហ៊ុនសែនកំរាមលោកទួលនីតិលោកកឹមសុខាពីប្រធានសម្លេងភៀតតិចកាសែតភ្នំពេញប៉ុស្តិ៍បានឲ្យដឹងថាលោកហ៊ុនសែនកំរាមលោកទួលនីតិលោកកឹមសុខាពីប្រធានសម្លេងភៀតតិចកាសែតភ្នំពេញ
ដែលត្រូវបានកើចូលបលើកមកជជែកពិភាក្សាដេញដោលនោះរួមមានក្នុងរាជធានីភ្នំពេញមានពីខណ្ឌខណ្ឌដូនពេញមានមកភៃប្រាំពីរនាក់ខណ្ឌឫស្សីកែវមានសាមសិបប្រាំបីនាក់ចំណែកខេត្តកំពង់ស្ពឺមួយនាក់កំពង់ឆ្នាំងបួននាក់ប៉ៃលិនសាមសិបប្រាំនាក់និងខេត្តព្រះសីហនុចិតសិបប្រាំមួយនាក់ប៉ុន្តែក្នុងចំណោមមួយរយប៉ាសិបមួយនាក់នោះក៏ចូលបលសម្រេចមិនលុកឈ្មោះចោលទេចំណែកកាសែតកម្ពុជាថ្មីនៅថ្ងៃនេះវិញបានចាប់យករ
ដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេស